ើងមានរឿងមួយទៀតដែលមកដល់បន្ទប់ផ្សាយវិទ្យុ ABC ចាហើយសំខាន់គាត់មានលិខិតតំណែងយកមកជូនយើងទៀតនេះចាខ្ញុំគាត់មកដល់វិទ្យុបបចង់និយាយចាឧទាហរណ៍ថាអឺអ៊ំថាមានថ្នាក់ខាងស្ថាប័នណាមួយចង់ជូនឯកសារទៅលោកគ្រូអាចារ្យអេអញ្ចឹងណាចាគឺគាត់មានលិខិតសរសេរមកដូចថាជូនមកលិខិតជូនទៅចាមកអញ្ចឹងណាហើយបងនេះមិនមកខ្លួនទៅទេណាមានលិខិតចាមកជាមួយទៀតអសស្អាតមកវិទ្យុ ABC យើងនេះមានលិខិតចាឲ្យមកទៀតណាมันធម្មតាណាប្រិយមិត្តស្ដាប់ ABC ហើយគ្រាន់តែមកដល់វិទ្យុប៉ប៉ាគាត់អង្គុយលើខ្ញុំតបអញ្ញាតដាក់បាត់ដាក់មកខ្ញុំគ្រាន់តែមកដល់វិទ្យុប៉ប៉ាខ្ញុំក៏ឃើញគាត់អង្គុយខ្ញុំឃើញគាត់អង្គុយនៅកញ្ចក់ហ្នឹងបងបារាគាត់មកដល់ក៏រុំទុំដាក់យើងណាអូយអូនជំរាបសួរបងមានលិខិតមួយបងគេឲ្យផ្ញើមកខាងវិទ្យុ ABC ហើយបងខំឡើងពីខេត្តមកព្រោះប្តីបងនៅរើអេតចាយគាត់ឈ្មោះធុនដល់ប៉ែតដល់អញ្ចឹងគេសេះกระดาษហ្នឹងថាមកជួប ABC ទៅដើម្បីរកជំនួយជួយលុយខ្លះឲ្យតែកាន់ប្តីគាត់ដើម្បីព្យាបាលជំងឺហើយខ្ញុំក៏សុំមើលលិខិតនឹងกระดาษហ្នឹងហើយពេលខ្ញុំឃើញហើយខ្ញុំដឹងថាអូណ៎បងស្រីចូលរិះសាតការរៀបមកគាត់ហិងតិចតូចណាមួយគាត់ដឹងថាតរខាងណាដើម្បីជួយប្តីគាត់គឺកាន់กระดาษហ្នឹងមករកពួកយើងដើម្បីជួយហ្មងអញ្ចឹងបានសម្រាប់ចិត្តខ្ចីលុយគេនៅខេត្តហ្នឹងឡើងមកជួបយើងនៅវិទ្យុ ABC ឥឡូវប្រែមក ABC តិចទៀតចាំជួបជាមួយនឹងបងស្រីផ្ទាល់ដូចជាគាត់មានបញ្ហាប្តីគាត់ឈឺធ្ងន់អត់មានលុយក្នុងការព្យាបាលជំងឺហើយប្តីគាត់មុននឹងឈឺធ្ងន់ហ្នឹងគឺគាត់រើសអេបចាយរហូតខ្ញុំដឹងថាជួបរឿងគេខ្លាំងម្ដងណាស់ឈឺធ្ងន់ណាស់ចាំជួបបងស្រីផ្ទាល់ចាហ្នឹងហើយពេលម្នាក់ស្ដាប់ ABC ឥឡូវនេះគាត់មកហើយមានកូនប្រុសមួយកូនស្រីមួយហើយនឹងមានលិខិតមួយនេះមិនដឹងថាប៉លីសឬក៏ខាងណាជាអ្នកតសេមកទេគឺដាក់តសេថាប៉ុស ABC ប៉ុសអាចារ្យ A ហើយនៅខាងក្នុងហ្នឹងមានសំណេរអីបន្ថែមទៀតអត់ទេក៏អត់ដឹងថាមានសំណេរអីបន្ថែមទៀតឬក៏យ៉ាងម៉េចទេព្រោះយើងមើលខាងក្រៅគឺមានន័យថាលិខិតបញ្ជូនណាលិខិតបញ្ជូនបកគោហ្នឹងបកគោគាត់ហ្នឹងឲ្យមកវិទ្យុ ABC ត្មងដាក់ប៉ុស ABC ប៉ុសអាចារ្យ A ប៉ុន្តែសំណេរខាងក្នុងអត្តន័យខ្លឹមសារយ៉ាងម៉េចមានបានបើកមើលទេអត់តន់បានបើកមើលទេណាប្រិយមិត្តស្ដាប់ ABC អញ្ចឹងឥឡូវចាំបាច់បើកមើលទេសូមស្ដាប់គាត់យករមងទៅណាមកដល់តែ3នាក់ឪកូនណាចាហ៎អាច្រឡំម៉ែកូនអើយបងនៅទីណាមកវិញមកបងទៅទេចានោះមកវិញឃើញអានទឹកក្មេងប្រុសនោះចា3នាក់ម៉ែកូនទៅមកចាំជួយ share ទាំងអស់គ្នាណាស្ដាប់សាច់រឿងគាត់បន្តិចមើលមើលថាគាត់មានបញ្ហាអីហើយអ្នកណាជាអ្នកបញ្ជូនលិខិតហ្នឹងឲ្យទៅគាត់មកជួបវិទ្យុ ABC នេះណាប្រិយម្នាក់ស្ដាប់ ABC ចាំជួយ share ឲ្យបាន 100 view មកទៅយើងអាចចាប់ផ្ដើមសម្ភាសណាកុំមកយូរពេកហត់ណាបញ្ញាប់ឡើងព្រោះមកវាខ្លីផងណាបងប្អូនយើងដើម្បីអានឹងងាយចាំបាច់និយាយច្រើនដែរដែររាល់ថ្ងៃក៏លើកដៃសុំហ្មងអីចាហ្នឹងហើយប្រិយមិត្តស្ដាប់ ABC ណែឥឡូវគាត់មកដល់វិទ្យុ ABC ហើយចាតើលោកអង្គ100អង្គអនុវត្តការងាររបស់យើងរស់ស៊ីទៅមុខទៀតណាចាអញ្ចឹងបងប្អូនបើយើងក៏អាចជួយ share ជាបន្តទៀតមានគណិតមានមតិមានយោបល់អីចាំជួយចូលរួមផងចាអនុញ្ញាតជំរាបសួរបងជំរាបសួរណាចាកូនក្មួយនៅក្មួយជំរាបសួរកូនចាអេជំរាបសួរបែរមុខមើលកាមេរ៉ាអញ្ចឹងតើចាឈរក៏បានណាឈរអត់មកម៉ាក់ក៏បានណែអេក្រស្អីទៅមៀតប៉ុនប៉ុនណាណីចាមៀតធំធំជាងកូនគេហើយដល់មុខឡើងទៅហៀងហៀងហើយមកថាក្រពីណាជឿហេកូនមៀតប៉ុនប៉ុនណាណីថាក្រហើយមុខឡើងស្រស់ស្រស់ស្រាយត្មងណាណែកូនស្រីណែណែមើលកាមេរ៉ាណាកូនណាមើលណាណែមើលបើពូសង្ហាហេឡូមួយមើលហេឡូចឹងមិនអេអញ្ចឹងឡើងណាហើយពីណាគេជឿថាក្រទៅបើកូនមៀតប៉ុនប៉ុនណាណីមកថ្ងៃចាហើយបងមកពីណាមកពីណាឈ្មោះអីដែរបងសួងចាសួងឈ្មោះសួងមកសួងអូមកពីសួងកំពង់ចាមណាចាចាញ៉ៃដាក់មីក្រូឲ្យគៀកតិចចាហើយឈ្មោះអីដែរបងឈ្មោះមួយដប់ចាដប់ចាចាដប់ឈ្មោះចាដប់ចាចាអាយុប៉ុន្មានហើយ42 42ចាអូ
ហើយពីណាអ្នកចេញលិខិតអនុញ្ញាតឲ្យអញ្ជើញមកដល់វិទ្យុ ABC ហ្នឹងអ៊ីចិត្តទៀះហ្នឹងហេអ៊ីចិត្តទៀះអូអ៊ីចិត្តទៀះគេចេះហងាយក៏ណិតអ៊ីអ្នកចិត្តខាងចាគាត់មានតួនាទីខាងអីអីក៏លោកអញ្ជើញក៏ឃើញណិតអ៊ីអ៊ីលោកបាញ់ឆាវសាហាក៏សិតសិតតែមានលិខិតបញ្ជូនមក ABC ទៀតអានតិតដាស់បង ABC អសរគាត់ប្រសើរតដៃមែនចាអ៊ីអីស្មានតាអសរមានអសរចាក់ចង្កាត់អសរមិនប៉ោអីទៅអសអ៊ីលោកបញ្ឆោណែប៉ោ ABC ប៉ោអាចារ្យអេដល់គេគាត់ឲ្យសរសេរហ្នឹងដើម្បីមកដល់ម្ពិញអឺកម្មលិខិតហ្នឹងដល់រវិសុ ABC ទៅចាអូហើយមានខ្លឹមសារអីបន្ថែមទៀតពីក្នុងហ្នឹងអត់មាននៅខាងក្នុងហ្នឹងមានសរសេរអីអត់សម្បត្តិហ្នឹងអត់ទេដាក់តែប៉ុណ្ណឹងឯងចាដាក់តែប៉ោ ABC វិសុអាចារ្យអាចារ្យអេតែប៉ុណ្្នឹងឯណាចាហើយគោបំណងអីសរសេរប៉ុណ្ណឹងឲ្យមកវិសុ ABC ហ្នឹងកាលហ្នឹងដឹកគេជួយលុយជួយអីធ្វើអីខ្លះហើយអូមកនោះដើម្បីត្រូវលើគេជួយលុយជួយកាយផ្លែចាហើយដែរស្ដាប់វិទ្យុ ABC អត់ក៏មកជាដំបែងដែរស្ដាប់ផងអត់ដែរស្ដាប់ទេអត់ស្គាល់ ABC ជាអីអញ្ចឹងចាស្គាល់អត់ដែរស្គាល់គេមករកគេអញ្ចឹងគិតតែគេជួយដែរអត់ដែរស្គាល់មែនអីចាស្គាល់ផងអត់ដែរស្ដាប់សោះចាងប់យកវាយកស្ដាប់ផងអត់មានវិទ្យុស្ដាប់ទៀតចាហើយ ABC គេបើកមកឡើងចូល20ឆ្នាំហើយដែរស្ដាប់ដែរដឹងដែរលឺអីចាអឺហើយអត់ស្គាល់គេហងរត់ឲ្យគេជួយអញ្ចឹងសង្ឃឹមគេជួយដែរគាត់អត់មានទូរស័ព្ទអត់អីអត់មានទូរស័ព្ទអត់មានវិទ្យុអត់មានអីប្រើទាំងអស់ចានៅសួងហ្នឹងនៅមនុមណែនៅចិត្តអឺចិត្តមុងចិនហៅមុងចិនភូមិថ្មីចិត្តមុងចិនភូមិថ្មីណាចាហើយពេលនោះទៅតែចែកនិយាយអីជាមួយនឹងអ៊ីលក់បាញ់ឆាវបានអ៊ីនឹងឲ្យមកវិទ្យុអេបខ្ញុំតាមខ្លួនគាត់ប្រាប់តែគាត់ក៏មកហ្នឹងគាត់ប្រាប់ចាបែរនឹងទៅជួបនិយាយជាមួយគាត់រឿងអីបានគាត់ប្រាប់ឲ្យមកហ្នឹងទេខ្ញុំដល់ទៅហេតុចែកតាមផ្លូវរហូតអូដល់ហេតុចែកតាមផ្លូវរហូតអ៊ីគាត់ប្រាប់ថាឲ្យមកវិទ្យុ ABC ទៅចាគាត់ឃើញអណិតអណិតរឿងអីរឿងហ្នឹងដឹកការជើងមកខាងដៃមកខាងរយៈទៀតអូឃើញប្តីហ្នឹងដឹកការជើងមកខាងដឹកការជើងមកខាងហើយរឿងទៀតដល់ទឹងហេតុចែករឿងចែកចាដឹកហឺចែកដល់ជើងគេផងមានលុយដល់រឿងរហូតដល់រឿងចាហើយប្តីហ្នឹងពីការយូរនៅការយូរហើយបើតាំងយូរចុះអីខ្លាំងដែរចុងចាពីការតាំងវិទូចបែបណ្ណអាចផលិតកូនបានដល់2มันធម្មតាណាគាត់ពីការដើររួចហ្មងឬក៏មិនដើររួចតែខែកែគឺខាងខូចតែដើររួចតែតែខាងនេះខូចខាងខូចតែខាងល្អអូខូចមានជំនាញស្បិតទេចាចាស្បិតជាងមកជំនាញណាអាទឹកនៅស្ងៀមអើយគេកំពុងផ្សាយបន្តផ្ទាល់ជុំវិញពិភពលោកបញ្ញាកញ្ចាំយកតំណៅសង្ស័យច្រឡំនេះឯងកម្មវិធីផ្សាយពិភពលោកឯអូនណែមែនមែនកម្មវិធីអបអសាទរម៉ែឯងមានទុកធ្ងន់ណែមករសំលុយគេក៏សบายអមឯងណែមើលឲ្យកូននិយាយម្ដងមើលអាយ៉ាយ៉ាមើលអូននិយាយមកកាន់យកមីក្រូនិយាយពីនេះមើលមកអមសួរតិចមិនឈ្មោះអីឈ្មោះអីវ៉ាណូវ៉ាណូហើយមកនឹងធ្វើអីអើយហេមកឈរនិយាយស្រួលបួលធ្វើញ៉ាក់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 ហ្នឹងអើមកធ្វើអីមកនឹងធ្វើអីសងលុយអីមកសុំលុយមកបែរមុខឡើងញឹមស្រស់ហ្នឹងពេលសុំលុយគេត្រូវយំណាយំវសុំក្តីមេត្តាសុំក្តីអាណិតឲ្យមកសុបាយអសុបាយអយ៉ាងហ្នឹងហ្នឹងមើលមកមើលប្រការប្រក្រមនត្រីហ្នឹងហើយមកសុំលុយស្អីគេសុំលុយមែនឬចង់បានលុយមែនអីឈឺអស់សុំលុយប្រមាណអឹមសួរញ៉ាសុំបានបែរនិយាយដល់មីក្រូមកសុំមែនសុំបានគ្រាន់យល់មែនសំបាន3000 3000 3000អីគេសំ3000ណែឥឡូវឲ្យ5000ចេញទៅវិញឲ្យលឿនតែម៉ែដល់កូនឲ្យលឿនមាន5000ទៅវិញ
មកណាសុបាយអត់ចាអរគុណនេះហ៎អរគុណអត់ទៅទៅវិញដល់សួនឯង5000ណាអត់ទេហ៎បាយលុយបាយលុយអមសួរសិនអឡូសុំ3000ឲ្យ5000ឲ្យខាងប្រុស3000ខាងស្រី2000ឲ្យទៅវិញទាំង3អ្នកម៉ៃកូនឥឡូវហ្នឹងហ៎អត់គ្រាន់ទេអត់គ្រាន់ដូរកម្មវិធីចឹងទុកវិញអត់គ្រាន់ហ៊ុយជូនចាំនេះហ៎ចុះបើសុំ3000ឲ្យ5000ថាអត់គ្រាន់ទុកវិញឥឡូវសួរអមសួរគ្រាន់អត់អមសួរគ្រាន់អត់ឥឡូវ5000នេះគ្រាន់អត់ទេឥឡូវនេះទុកឲ្យកូនទៅរៀនស្អែកទេគ្រាន់ឥឡូវខំបេះពីមាត់ពីកឲ្យនេះអសាមមួយ5000កូនគេកូនបងអីកូនអ៊ំពីរនាក់5000ទៅរៀនមកផឹកផឹកនេះហ្មងប្រាប់ថាទៅរៀនអឺដូចគ្នាណាហើយបើមានលទ្ធភាពឲ្យកូនទៅរៀនមួយ5000មកសុំឯងមួយ5000ឲ្យកូនទៅរៀនណាណាមានលុយឲ្យអើយបើខ្ញុំខ្ញុំទៅចាញ់ហើយហេហើយឲ្យ5000សុំទៅវិញអរគុណអរគុណមើលទៅអរគុណមើលអោនផងអរគុណអឺទៅទៅអរគុណហើយឯងឥឡូវសួរសិន5000នឹងរួចខ្លួនទៅវិញបានអត់បានគ្រូហើយមករកអត់ដឹងថាមែនមែនកន្លែងសុំលុយទេណាប្តីឈឺអីគេគាត់សោយបើសំដៅសោយផ្លូវភេទគាត់ជាមកខាងបើសំដៅឆ្ងាយពេកហ៎គាត់សោយគាត់សំដៅពេកជាងគាត់មកខាងនោះទៅដល់ខ្នោជាតិទៅខ្នោធ្វើការអត់កើតហ្មងហើយឥឡូវហ្នឹងធ្វើការកើតតែគាត់អីកើតតែអត់ចាំមកសុំលុយធ្វើអីអត់យល់ទេអត់ដឹង ABC កន្លែងធ្វើព័ត៌មានណាណែអត់រួចបានលុយទៅវិញហើយបែកទូទាស់មួយនោះអមមចឹងនិយាយថាចេះអឺខ្ញុំប្រាំតិចណាចេះដប់អើយកន្លែងនេះកន្លែងផ្សព្វផ្សាយព័ត៌មានទេមិនមែនអង្គការឬក៏មូលនិធិសម្រាប់គប់គងលុយទេសម្រាប់ជំនួយជួយជលុយជាកាក់អីទេយល់ទេឧទាហរណ៍បើមានរឿងមានបញ្ហាបានក្រីក្រគេអត់ជួយចេញអើយើងអាចជួយតំណតំណងទៅសមត្ថកិច្ចទៅអន្តរាគមអីបានតែមកសុំលុយឆៅឆៅចឹងអត់ដែរមានទេតើនេះចាចាអីខ្ញុំក៏ប្រាក់ខ្ញុំណាស់ខ្ញុំមកនឹងឲ្យអត់ប្រងទេសិនសុំលេខទូរស័ព្ទសិនហ៎យ៉ាមានទូរស័ព្ទអូមិនប្រងឲ្យគាត់តាក់តងមកសិនព្រោះនៅកន្លែងហ្នឹងគឺអត់មានជួយលុយជួយកាក់អីទេពួកឯងយើងមិនមែនជាមូលនិធិសម្រាប់ជួយជលុយជាកាក់អីទេណាចាហើយប្តីក្រៅពីពីអ្នកប្រិយពុនហ្នឹងរងថ្ងៃប្រកបរបររៀបចាយអញ្ចឹងហ៎អត់មានមុខរបរអីផ្សេងទៀតទេអត់ទេគ្រូចាអត់មានមុខរបរអីផ្សេងទៀតទេហើយប្តីក៏ឈឺនៅធ្វើការបានធម្មតាហើយលេខមកសុំលុយចាអត់ប្តីនៅធ្វើការបានធម្មតាធម្មតាមកសុំលុយគេក៏ឈឺតែឈឺពីថ្ងៃថ្ងៃទៅតែឈឺពីថ្ងៃហ្នឹងទេហើយចុះនៅណោមានបានសម្បត្តិមានអីទេគេអត់មានតែខ្ញុំមានបានគេគាត់តែដូចអ្នកណៃភ្នែកគេឲ្យមកចិត្តតែមកទៅមកណាមកនឹងរំពឹងថាបានទៅវិញប្រហែលសួរត្រង់ហ៎ដែលយកសងគេអស់ហើយលុយចាំទៀតប្រុងមកសុំលុយដើម្បីដោះបំណុលទៀតរាក់ចៃគេ150000មកចៃគេមកហ្នឹងអូមកនឹងចៃគេ15000ថ្លៃសហ៊ុយឡានទៀត50000 50000ចាឡានទី15ហើយមានជាពាក់គេណាទៀតអត់ទេអត់ទេអេជីវិតប៉ុណ្ណឹងអូស្រួលដែរចាំមកតកាត់នៅណោមានផ្ទះសម្បែងខ្លួនឯងតើឯណាសួងហ្នឹងមានតែអត់ទេក្រោយចាំឲ្យខ្មែងធ្វើផ្ទះនៅផ្ទះខ្ទមអូមានផ្ទះមានអីនៅត្រឹមត្រូវមានប្រេងមានទុនកូនទុកទលុនមិនបើអីប្រងមិនដឹងឃើញមកសុំលុយប្រងថាមកនោះដល់បានលុយតែមើងមកសុំមានលេខទូរស័ព្ទអ៊ីលោកបញ្ឆៅនឹងអត់សុំជួបគាត់តិចមើងអត់មានផងចាដឹងឃើញឲ្យមកទេមើងទូរស័ព្ទអត់មានអីអត់មានទូរស័ព្ទមានអីទាំងអស់អាចតែមករកឃើញដែរជីឡានចេញពីសួងមកតាំងម៉ោងមែនម៉ោង7ម៉ោង7ព្រឹកមិញហ៎ចាហើយមកសួរត្រង់ត្រង់មកគិតពីផ្ទះមកដល់វិទ្យុ ABC នឹងគិតថាអញទៅវិញផែបានប្រហែលយ៉ាងផងហេអត់ដឹងអេសំខាន់ថាទៅវិញដល់បានចឹងមកអីហ៎អត់បានដេកហេអត់បានដេកនៅក្នុងយប់ដេកនៅសាសួងអូសាឡង្កោតែចង់និយាយថាដឹងដឹងថាមកហ្នឹងគិតថាអូប្រហែលជាគេជួយបានលុយបានកាក់ចឹងមិនក៏អី
ពួកចេះកន្លែងវិទ្យុ ABC ប៉ុស ABC ប៉ុចាអេហ្នឹងគឺជាវិទ្យុសារព័ត៌មានដែលយើងទទួលកណ្ដីគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់អគ្គិភ័យភ្លើងឆេះភ្លើងអីបញ្ហាសុខទុក្ខអំពើហិង្សារបស់ប្រជាពលរដ្ឋអីចឹងយើងតំណាងទៅខាងសមត្ថកិច្ចដើម្បីឲ្យសមត្ថកិច្ចលោកជួយអន្តរាគមនិងតួនាទីចម្បងសម្រាប់យើងជួយដោះស្រាយឬបញ្ហាអំពើហិង្សាការបៀតបៀនការធ្វើបាបដោយអយុត្តិធម៌ណាមួយយើងស្វាស្វែងរកសមត្ថកិច្ចដើម្បីគាត់អន្តរាគមណាមិនមែនជាអង្គការឬក៏មូលនិធិសម្រាប់គ្រប់គ្រងលុយកាក់ទេណាចាដុតចាហើយបើសួរទៅវាអត់មានអីកំសត់សោះហើយសួរទៅក៏អត់មានអីពិបាកទេបំណុលក៏គ្មានហើយប្តីអាយុប្រមាណហើយប្តីខ្ញុំ32ប្តី32ចាអូប្តីប្អូនណាចាណានោះមើលលោកប្អូនតិចមើលអូនខ្ញុំយំតាមដូចគ្នាអូហើយមកនឹងបាយទឹកឯណាឯណីទៅហូបបាយផងតាំងបាយតាំងទឹកមកណាចាងើបវាអត់បាយមកទឹកហើយមានស្រក់គីឡូសោះកូនអត់បាយដែរទោះនិយាយបាយផងវិញស៊ីអស់ផងអស់អូបាយមកប្រអប់3នាក់ម៉ែកូនចាហើយរើអត់ចាយនៅណោះមួយថ្ងៃបានប៉ុន្មានបានដេហ៎មកដេទុយមកលុយបានជាលុយលុយប៉ុន្មានមួយថ្ងៃ10000មួយថ្ងៃ20000ចាទីអង្គុយមកហូបអី20000មួយថ្ងៃច្រើនណាស់ចង់ចង់300ដុល្លារណាបានយប់ញងហ៎ហើយ3ថ្ងៃ3 4ថ្ងៃមិនបានលក់ម្ដងមិនបានលុយ30000ហ្នឹងអញ្ចឹងហ៎ចាចាអូហើយអត់មានស្រែចកាអីធ្វើអង្គេចុះមានថងអូហើយផ្ទះហ្នឹងផ្ទះខាងណាខាងយើងខាងប្តីម៉ៃក្មេកផ្ទះហ្នឹងផ្ទះខាងម៉ៃក្មេកហើយម៉ៃក្មេកអត់មានស្រែអីធ្វើចុះអត់ថងអូហើយអត់ចង់ធ្វើការអីផ្សេងទេគេប្រើអត់ចាយគេប្រើអត់ចង់និយាយធ្វើគេឲ្យធ្វើធ្វើតែគេមិនឲ្យធ្វើអូអត់ដងគេឲ្យធ្វើអីចង់ធ្វើអីកាប់ដីកាប់តើអូស៊ីឈ្នួលកាប់ដីកាប់អីទៀតដែរណាជំនះគេជំនះតើតែគេធ្វើការពីគេយើងគេមិនគេធ្វើការធូនទេអឺហើយឥឡូវមានន័យថាយើងក៏មិនទាល់អីខ្លាំងដែរតែមកចង់សុំលុយនឹងបំណងចង់យកប្តីទៅប៉ែតមែនចាចឹកគាត់មានបានសមត្ថភាពដែរមិនក៏មិនយកគាត់ទៅអឺ29ហ៎វាយើងយកលុយឲ្យកូននេះទៅរៀននេះហ៎អត់មានលុយឲ្យកូនទៅរៀនចាឲ្យវាទៅប៉ែតមានណាមើលអូចង់និយាយបើយកកូនទៅប៉ែតអត់បានចេញរស់ស៊ីធ្វើការអត់មានលុយឲ្យកូនចាយចាឲ្យកូនទៅរៀនអើកូនទៅហ៊ានអញ្ចឹងហ៎ចាគេណាក់ទី1ហើយកូនណាក់ទី1ហ្នឹងប្រុសហ្នឹងចាំចូលរៀនដែរគ្រូតែចាំចូលណាក់ទី1ហ៎ចាអឺបានតែចូលរៀនណាក់ទី1ហើយចាអឺមើលសួរត្រង់មើលថាមកហ្នឹងបំណងសុំប្រហែលហ៎ចាំ100000សុំ100000ចាហើយឡើងតាំងពីសួរម្ដងពេញហ្នឹងសុំតែ100000ហ្នឹងឯងហើយបានលុយ100000ហ្នឹងយកទៅប៉ែតគ្រាន់ហ្នឹងអីគ្រាន់តែយើងមានខ្ញុំទីបាយទីណាបាយពេលស្រាប់ខ្ញុំបាយពេលអូដោយសារយើងមានបានសមត្ថភាពហ្នឹងយកទៅប៉ែតនៅណាកំពង់ចាមគ្រូប៉ែតខេត្តកំពង់ចាមហ្នឹងចាស់ថ្លៃហើយហើយអត់មានទូរស័ព្ទប្រើចាអេថាអត់លុយអត់លុយក៏ប៉ៅដូចប៉ោងប៉ោងជាងឯងទេណាទូរស័ព្ទមើលខ្ញុំគេមិន50000ទេចៃគេមក50000ហ្នឹងចា50000ហ្នឹងហើយចេះបើអត់បានលុយទៅវិញធ្វើម៉េចទៅវាដើរទៅបងខ្ញុំឲ្យវាខុសគោលការណ៍ ABC ទៀតហើយថ្ងៃនេះមិនទាន់បានប្រមូលផងចាំគេតែបើអត់ចង់ជួយបងទេតែងាកមើលខ្លួនឯងមកចង់មើលមុខវាថ្ងៃនេះអត់ទាន់មានម៉ូយទិញអីវ៉ាន់ណាវាអត់មានបោះលុយចេះហើយសុំ100000ធ្វើសហយទៅវិញប៉ុណ្ណឹងចារៀបរាប់កំសត់ដូចមិនកំសត់ទុកក៏ដូចជាមិនទុកឲ្យក៏ឲ្យម៉ែឲ្យកូនសុបាយអត់ទេខ្ញុំមកទឹកភ្នែកទឹកស្វាយយកមកខ្រាក់ខ្រាក់សុំលុយអីសោះហើយងាកតកូនម៉ែអើយក្រនេះມັນមិនក្រធម្មតាទេមានប៉ុណ្ណាណី
ហើយយកពីសបាយពេលខ្លះខ្ចាល់ចូលចឹងហ្នឹងបងជីក្លានអស់25000ចាស់ជីកង់3មកអស់ហ្មងអស់15000ទៀតជីកង់3ហ្នឹងអស់15000ទៀត20000តែឲ្យ15000អញ្ចឹងអស់3អស់40000បាត់ហើយចឹងចាហើយបាយមិនចាំចូលពោះមកគ្រាប់ទៀតចាឥឡូវឲ្យបាយមកពេលស្អីឡើងទៅវិញចាស់វាបានប៉ុណ្ណឹងរបៀបមកបឋមបានតែមកសុំទឹកដល់អញ្ចឹងអត់បានទេខឹងខឹងខឹងនឹងធ្វើម៉េចទេបងឲ្យមកខុសកន្លែងអ្នកប្រាប់នឹងក៏មិនច្បាស់ចាតែប៉ិតចាបើថាយើងក្រហើយយើងចេះតាមដានព័ត៌មានចេះស្ដាប់សភាពការព័ត៌មានទូទៅអីខ្លះមកយើងដឹងរឿងយើងអត់ងាយនឹងឲ្យគេបោកប្រាស់អីបានណាចាដាប់ហ៎ហឹមកូនឃ្លានណាអីគេហើយអឺសាច់តកតយតកឲ្យបើកទ្វារឲ្យតយតកទៅប្រិមិត្តជួយគិតគ្នាមើលធ្វើម៉េចឥឡូវចាមកប្រិមិត្តសុំខ្សែសលេងតិចណាចាមកឥឡូវជំរាបសួរតាជំរាបសួរចាជំរាបសួរបងសំចេងចាហ្នឹងហើយខ្ញុំស្ដាប់ពេលនេះទីហើយឥឡូវហ្នឹងខ្ញុំចង់ជួយបងស្រីដែលគាត់មកសុំលុយហ្នឹងខ្ញុំជួយគាត់200000ឲ្យគាត់ទៅវិញអូចង់ជួយគាត់200000ឲ្យគាត់ធ្វើដំណើរទៅផ្ទះវិញអញ្ចឹងហ៎ចាហើយយើងជួយតាមណាដែរតាមណាបើគាត់គ្មានទូរស័ព្ទគ្មានអីប្រើផងនេះហើយខាងខ្ញុំដែរអត់ហ៊ានទទួលដាច់ខាតចឹងត្មងណាបងអូនចាបាក់ទៀតដែរចឹងឥឡូវនេះគាត់នៅវិទ្យុ ABC ស្រាប់ទៀតនេះហើយខ្ញុំក៏ដឹងធ្វើតាមណាខ្ញុំនៅមកពេករស៊ីនេះដែរខ្ញុំស្ដាប់វិទ្យុទៅក៏ទៅចឹងទៅក៏អត់មានប្រើទូរស័ព្ទទេអីអត់ទូរស័ព្ទប្រើទៀតចាឥឡូវមានអ្នកជួយដល់ពេលអត់ទូរស័ព្ទប្រើគេដឹងជួយតាមណាវាបាក់អញ្ចឹងទៀតមិនអាចឥឡូវនេះតែខ្ញុំគិតថាអត់បាក់តេតតមកលេខខ្ញុំនឹងក៏បានដែរចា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 ំមើចាអត់គាត់តេតតមកលេខខ្ញុំហើយអត់ចង់ឲ្យខ្ញុំផ្ញើតាមលេខណាលេខណាឲ្យគាត់តេតតមកលេខហ្នឹងណាចាចាអញ្ចឹងក៏បានដែរបងខ្ញុំឲ្យលេខតំណតំណទៅណាបងណាព្រោះចិត្តបបងខាងនេះណាចាឥឡូវអ្នកតៃកាត់លេខគាត់តិចចាអង្គផ្លេចសួរឈ្មោះបាត់ឈ្មោះអីសួរគាត់ផងបងប្អូនចាហ្នឹងហើយណាឥឡូវមិនទៅចង់និយាយថាចែកមកពីបងស្រីក៏អត់មានអីទាំងអស់ដល់ពេលអញ្ចឹងវាអត់ផុតពីយើងទេឥឡូវទូរស័ព្ទហ្នឹងនោះអត់ទេឲ្យគាត់តំណាក់តំណងខ្លួនគាត់ទៅម៉េចថាម៉េចថាគាត់បានទូរស័ព្ទមកពីណាសំខាន់គឺគាត់អត់មានហ្មងចាម៉េចម៉េចម៉េចគេទេក៏បានដែរខ្ចីលេខគេទេក៏បានដែរឥឡូវចាំទៅដល់កន្លែងវិញចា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 ំឲ្យក្រុមការងារជូនទៅដាក់កន្លែងវិញមួយផ្លែតឲ្យទូរស័ព្ទកន្លែងវិញណាចេកន្លែងវិញហ្នឹងឲ្យគេបញ្ចូលលេខក្នុងវិញហ្នឹងហ្មងទៅម៉េចដែរចាចាអញ្ចឹងបានដែរແລະបើជឿនោះនឹកឃើញយកឬអាប្រភពរលលើនោះស្រួលអាតែមកតបងអត់មានសួរគេឲ្យយកគ្នាបានប្តីប្រពន្ធបានឆ្នាំអី10ឆ្នាំហើយ10ឆ្នាំហ่ะចាហើយសល់បានកូន2ហ្នឹងចាប្រុងយកទៀតទេអើយអត់ទេធ្វើម៉េចការពារកុំឲ្យមានកូនធ្វើម៉េចធ្វើណាមានផងធ្វើម៉េចក៏ដងការពារធ្វើម៉េចកុំឲ្យមានកូនទៀតរបៀបការពារខ្លួនកុំឲ្យមានកូនក៏ដងធ្វើម៉េចខ្ញុំលេខឆ្នាំខ្ញុំដាក់ចង់លេខឆ្នាំផងអូលេខឆ្នាំការពារកុំឲ្យមានកូនណាចាណែក្រាន់បើតើមិនដែលសូវស្ដាប់វិទ្យុមិនដែលសូវតាមបានព័ត៌មានប៉ុណ្ណឹងរបៀបការពារកុំឲ្យមានកូនគាត់បើចាក្មេងស្ទៀវមកចំនួនបែកស្លោយក្មេងស្រីស្រីមកចំនួនវាមានទាំងទូរស័ព្ទប្រើវាមានទាំងពីលុយសម្រាប់ចាយប៉ុណ្ណឹងវាអត់ដឹងរបៀបការពារកុំឲ្យមានកូនតែវាដឹងមួយទៀតអាឆ្នាំ72មកអូអាហ្នឹងវាដឹងចាប៉ុណ្ណឹងក៏នេះដែរណាប្រិយមិត្តស្ដាប់ ABC មកយើងសម្ដែងថាអញ្ចឹងហីអញ្ចឹងទេណាពេលចាអញ្ចឹងហ៎បងជួយបានតែប៉ុណ្ណឹងហើយថ្ងៃក្រោយគេប្រាប់អីកុំទាន់តាមគេព្រមព្រៀងជួយគេច្បាស់សិនកន្លែងយើងនៅណាគេធ្វើអីនឹងតាមប៉ាត់កោការពួកខ្ញុំណាអេចាដាប់ហ៎អត់ត្រូវឲ្យទេតែសុំពីប្រិយមិត្តក៏ពួកខ្ញុំមិនដែរតែប្រិយមិត្តត្រូវឲ្យក៏មិនឲ្យដែរ
ខុសគោលការណ៍រមងព្រោះលុយឯងវាពិបាករនណាស់មិនចេះតែមកសុំគេស្រួលស្រួលងាយងាយឯងឃើញយើងរែកអត់ចាយ3ថ្ងៃបានបានលក់ម្ដងគេណាអឺអីតមនតលុយក្នុងកប៉ៅគេហើយងាកសុំបានងាកសុំបានខ្ជិលរស់ស៊ីហើយពេលខ្លះគេមិនមែនមកគ្រប់គ្រងមិនមិនចង់ឲ្យមិនមែនមិនអាណិតទេប៉ុន្តែយើងពេលខ្លះយើងវាចង់បានងាយៗស្រួលៗពេកត្រឡប់ខ្លួនមកអាចឆែកមើលអត់សោះស្អីលាក់លុយហ៎មើលកូនហូតមកហូតអស់យ៉ាងអាហ្នឹងហូតហេមិនមែន 50,000 ទេក្តាប់ដុល្លារ 10,000 ហ៎មិនមែនអានោះក្តាប់ដុល្លារទេ 50,000 ដែរនោះអានោះអាធំអាធំ 10,000 មើលមើលអូនហេចុចកាមេរ៉ាមើលមើលមកកូនស្រីលៀងលៀងអញ្ចឹងដល់ម៉ែឯងហកមើលខមមែនតើមើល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 ក្តាប់មែនណាក្តាប់មែន 10,000 មែនមកអាមកមើលចាហើយប្រហែលទៀតមើលមើលមើលគេលោកមានដុល្លារអាមើលមើលនិយាយស្រួលបោះអាមិនទេមិនទេអាយ៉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 ា13,000អូ13,000មែនចាឥឡូវចឹងទៅណាប្រិយមិត្តស្ដាប់អេវីស៊ីជ្រុលធម្មតានេះហើយម្ដងទៀតណាថ្ងៃក្រោយឈប់ដល់សុំគេចឹងហើយថ្ងៃក្រោយកុំនេះហើយណាមួយរដ្ឋាភិបាលលោកអបឋមហើយអបឋមឲ្យយើងហើយមានតាំងបានក្រីក្រមានទាំងអីយើងនិយាយខ្លួនឯងហ្មងនេះតែសម្រាប់ពេទ្យមានការព្យាបាលឲ្យយើងហើយមានឲ្យបាយឲ្យទឹកហូបទៀតមិនចឹងហ៎ចាអញ្ចឹងឥឡូវនេះដោយសារមានទឹកចិត្តពីខាងប្រិមត្ត ABC របស់យើងគាត់លឺសូហើយគាត់ក៏មិននេះដែរនេះកម្លាំងចិត្តរបស់គាត់ដែរគាត់ជូនបាន 200,000 ហ្នឹងចាំបន្តិចដើរទៅឡើងវិញហើយឲ្យគេភ្ជាប់តាក់ទងមួយលេខវិញត្មងទៅណាតែបច្ចេកទេសកាមេរ៉ាអឺនេះជាបកគលទី1ជាបកគលចុងក្រោយអត់មានលឺចាមកសុំ ABC ហ្នឹងហ្នឹងចាព្រោះ ABC ឥឡូវចប់ឈ្មោះមកដែរមួយបាត់ទេនេះគេថា ABC ធ្វើឲ្យមនុស្សកាន់តែខ្ជិលចាអញ្ចឹងអូនខ្លួនឯងដែលស្ដាប់ហ្នឹងកុំខ្ជិលតាមអីរូបភាពដែលចេញទៅណាព្រោះយើងដេញគាត់ទៅវិញក៏វាមិនកើតចាចាហើយទៅវិញដៃទៅទេក៏វាមិនកើតអញ្ចឹងមានតែមួយហ្នឹងគឺយើងសុំផ្ដាច់អត់ញ៉ែញ៉ៃទៀតទេហើយបើសិនជាមានលើក្រោយមករូបភាពនេះទៀតគឺយើងនឹងឲ្យត្រឡប់ទៅវិញដោយមិនមានការទូទាត់លាត់សោយសងទៅទួខុសត្រូវអីទាំងអស់តែបើសុំគេងឲ្យគេងតែបើសុំជលើជកដាច់ខាត់គឺយើងអត់ទទួលរ៉ាប់រងអីទាំងអស់តែដោយសារគាត់មកមានកូនតូចហើយគាត់មើលចង់យើងមើលទឹកមុខដឹងបានណាថាមែនឬលេងកុហកឬមិនកុហកតែលេងសោយប្រឡំមែនលេងប្រឡំសោយសួរនាំគាត់ហ្នឹងគឺបើអារម្មណ៍អ្នកសំដိုင်းដើម្បីចង់បានលុយចេញមកមែនរូបភាពអញ្ចឹងឯងមកអត់តន់សួរអីធ្វើយំគ្រូដើម្បីអាណិតទាញលុយពីគេតែនេះគាត់អត់ចេះសំដែងគាត់អត់ចេះគាត់ស្រីងបងធ្វើឲ្យគេអាណិតពីព្រោះមនុស្សវាចាញ់ទឹកភ្នែកស្អាទឹកភ្នែកគេដេតដេតដេតមកមិនយើងទៅរូតែនេះគឺគាត់មកស្រីងគាត់អត់ចេះសំដែងដើម្បីទៀមទាចង់បានលុយកាក់ពីអ្នកដតីអញ្ចឹងគាត់មកប៉ុណ្ណាគាត់និយាយប៉ុណ្ណឹងណាអញ្ចឹងក៏យើងជូននៅអ្វីដែលប្រិមិត្តឲ្យធ្វើប៉ុណ្ណឹងទៅលើពីហ្នឹងក៏យើងមិនអនុញ្ញាតឲ្យគាត់ថែមទៀតនោះទេហើយសង្ឃឹមថាចាប់ត្រឹមនឹងកុំឲ្យមានរូបភាពព្រោះកុំច្រឡំថា ABC គឺជាកន្លែងសម្រាប់ជួយលុយជួយកាក់យើងអត់អាចជួយសម្រួលត្រង់ចំណុចហ្នឹងទេវាខុសពីគោលការណ៍ ABC ណារឿងលុយរឿងកាក់យើងអត់ដោះស្រាយជូនទេយើងដោះស្រាយតែបញ្ហាផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងផ្លូវច្បាប់រឿងអន្តរាគមន៍នោះហើយនឹងការតំណាក់ទំនងនៅគ្រប់ដែនសមត្ថកិច្ចពីរឿងករណីបន្ទាន់តែប៉ុណ្ណោះណាចាអរគុណអញ្ចឹងសូមចាំឲ្យគាត់តាក់ទងមួយបងស្រីទៅហើយឲ្យគាត់មកចង់សម្រាប់មួយយប់ក៏នៅសម្រាប់ទៅព្រោះយើងមានសាលាសម្ដែង ABC នៅទីនេះផងណាចាអរគុណច្រើនណាប្រិយមិត្តស្ដាប់ដែលកំពុងស្ដាប់ ABC ឥឡូវយើងសូមសម្រាប់មួយផេសិនសម្រាប់លោកអ្នកដែលគាត់ចង់បាននៅផលិតផល ABC យើងក៏មាននៅផលិតផលដែលល្អសម្រាប់សុខភាពផងដែរលោកអ្នកដែលគាត់ពិបាកនៅក្នុងការបន្ទោបងយើងមាន Jelly Fiber ជាប្រភេទចហួយងាយស្រួលក្នុងការញ៉ាំដែលផ្សំឡើងពីតាពាំងបៃជូ Strawberry ផ្លែ Blueberry ឯក៏នៅក្នុងទាំងអស់ចាសម្បូរការសរសៃណាសម្បូរការបន្ទោបងបានយ៉ាងល្អតែម្ដងមកប្រអប់មាន10កញ្ចប់តម្លៃ20ដុល្លារតាក់តងមកយើងមានសេវាកម្មនឹងជូនដល់ផ្ទះទឹកដោះគោសាប់សាឡាទឹកតែចូលស្តុកថ្មីមកកែ86000មាន36ប្រអប់ប្រភេទទឹកដោះគោដែលសាប់ល្អសម្រាប់សុខភាពអ្នកដែលគាត់ចង់បានតាក់តងទៅកាន់លេខរបស់បូបូរ៉ា069 818 800គត់